Ini yang sampai present perfect simple, cuma yang present perfect continuous. Present perfect continuous, ikhlas yang I have with present perfect progressive. Mungkin yang cuma yang mahu jadi yang sumpti ramalnya, yang lebih perfect sumpti. Jika kau cuma rasa kau lebih perfect sumpti dari tahap before, jangan awal dah karena mungkin yang perfect, kau lebih perfect sumpti dari tahap before. Present perfect simple គឺមានន័យថាសកម្មភាពនោះកើតឡើងមុន present simple បើ past perfect គឺមានន័យថាសកម្មភាពនោះកើតឡើងមុន past simple ឧទាហរណ៍យើងមានសកម្មភាពពីរកើតឡើងក្នុងអតីតកាលសកម្មភាពទីមួយដែលកើតមុនគឺប្រើ past perfect ហើយសកម្មភាពដែលកើតមកបន្តទៀត ពីប្រើ past simple អញ្ចឹងឲ្យទៅពាក្យថា perfect គឺមានន័យថាកើតមុន future perfect មានន័យថាកើតជា future ដែលកើតមុន future simple present perfect គឺជាសកម្មភាពដែលកើតមុន present simple past perfect គឺជាសកម្មភាពដែលកើតមុន past simple អូខេឥឡូវយើងមើលបរិញ្ញាបត្រវិញ គឺ ចំណុច 1 នេះ present perfect simple positive form របស់វា គឺមាន subject មាន have ឬក៏ has plus ជាមួយនឹង verb series ឬក៏ verb participle plus ជាមួយ object ឧទាហរណ៍ president obama has joined asian summit in cambodia since 2012 ចុះជំរឿន លោកប្រធានាធិបតី Barack Obama បានចូលរួមក្នុងកិច្ចប្រជុំ ASEAN ក្នុងប្រទេសកម្ពុជា ក្នុងកំឡុងឆ្នាំ 2012 អញ្ចឹងយើងមើល President Obama នេះគឺជា subject ហើយ has នេះគឺជា object ជាប្រើ has ពីព្រោះតែ President Obama គឺជា subject បរោះទី 3 ឯកវចនៈ អញ្ចឹងយើងប្រើ has join verb 3 verb 3 ហើយ asian summit គឺជា object អូខេ you we they have eaten an apple អញ្ចឹង I you we they នេះយើងប្រើជាមួយ have យើងប្រើជាមួយ have eaten verb 3 an apart object ចំពោះ he see it John has eaten an apple he see it John គឺជាបរិយោគទី 3 ឯកវចនៈ ដូច្នេះ គេយកសំដៅប្រើជាមួយ បរិយោគទី 3 ឯកវចនៈ ត្រូវប្រើព្រោះ គឺ oxy នេះគឺទៅ has eaten an apple yes ប្រើ has ដល់យោងទៅលើ subject verb agreement okay present perfect simple ទីមួយគឺយើងប្រើ present perfect simple ជាមួយនឹង unspecified time it's when something happened in the past but you don't know when មានន័យថាយើងប្រើ present perfect នៅពេលដែល សកម្មភាពមួយដែលកើតឡើងក្នុងអតីតកាល ប៉ុន្តែយើងមិនដឹងថាវានៅពេលណា អូខេ អញ្ចឹងមានន័យថា present perfect ដូចយើងបាននិយាយគ្នាហើយថា present perfect past perfect មានន័យថាមុន អញ្ចឹង present perfect គឺមានន័យថាមុន present simple មុន present មានន័យថា past អញ្ចឹងនៅក្នុងនេះគេបានបញ្ជាក់ហើយគឺជាសកម្មភាពដែលកើតឡើងនៅក្នុង past ប៉ុន្តែយើងមិនដឹងថាកើតឡើងនៅពេលណាទេ ឧទាហរណ៍ Mr. Sok has beaten Bisasa in a nightclub លោក Sok បានវាយទៅលើ កញ្ញា Sasa នៅក្នុង club កំសាន្តមួយ អញ្ចឹងបានន័យថា សកម្មភាពនេះ វាបានកើតឡើងរួចទៅហើយ ប៉ុន្តែយើងមិនដឹងថាកើតឡើងនៅពេលណានោះទេ
អញ្ចឹង present perfect simple ហ្នឹងវាកាប់ទៅវាគឺជាសកម្មភាពក្នុងអតីតកាលកាប់វាគឺជា past ប៉ុន្តែដោយសារតែយើងមិនដឹងទៅសកម្មភាពនៃកាលឡើងទៅពេលណាដូច្នេះបានជាយើងប្រើ present perfect ដូច្នេះ present perfect ប្រើចំពោះសកម្មភាពមួយដែលកើតឡើងក្នុងអតីតកាលតែយើងអត់ដឹងថាវាកើតឡើងពេលណាទេឧទាហរណ៍មួយទៀត Miss Sasa has filed a complaint to the court កញ្ញាសាសាបានដាក់ពាក្យបណ្ដឹងទៅតុលាការអញ្ចឹងក្នុងឧទាហរណ៍នេះគឺកញ្ញាសាសាហ្នឹងបានដាក់ពាក្យបណ្ដឹងទៅតុលាការគឺមិនន័យថាដាក់បាត់រួចទៅហើយអញ្ចឹងវាបានសកម្មភាពរបស់បានកើតផុតសពគ្រប់អស់ហើយតែយើងអត់ដឹងថាវាកើតឡើងនៅពេលណាទេមិនដឹងថាដាក់ពាក្យនៅពេលដាក់ពាក្យបណ្ដឹងនៅពេលណាទេអញ្ចឹងហើយបានគេប្រើ present perfect មួយទៀតគឺ Mr. Sok has fled to Singapore អញ្ចឹង Mr. Sok បានរត់ទៅរត់គេចខ្លួនទៅ Singapore រត់គេចខ្លួនទៅ Singapore នេះមានន័យថាគាត់រត់បាត់ទៅហើយអញ្ចឹងមានន័យថាសកម្មភាពបានកើតឡើងកើតឡើងរួចទៅហើយក្នុងអតីតកាលអញ្ចឹងបណ្ដាដោយសារតែយើងដឹងថាកើតឡើងនៅពេលណាទេដូច្នេះហើយបានគេប្រើ present perfect សរុបទៅ present perfect គឺជាសកម្មភាពមួយនៃការឡើងក្នុងអតីតកាលក៏ប៉ុន្តែយើងមិនដឹងពីពេលវេលាជាក់លាក់ We cannot use present perfect withadverb of time okay មានពាក្យ yesterday មាន 2 weeks ago okay ឧទាហរណ៍ I have done my homework yesterday ខ្ញុំបានធ្វើកិច្ចការសាលារបស់ខ្ញុំកាលពីម្សិលមិញអញ្ចឹងប្រយោគនេះគឺមិនត្រឹមត្រូវទេដោយសារអីដោយសារយើងមិននិយាយហើយគឺ present perfect ហ្នឹងគេប្រើនៅក្នុងពេលវេលា unspecific timeបើសិនបើយើងដាក់ yesterday មកមានន័យថាវា specific ហើយអញ្ចឹងនៅ I have done my homework yesterday គឺអត់ត្រូវទេបើសិនបើយើងដាក់ពេលវេលាច្បាស់លាស់មកយើងអាចដាក់បានលុះត្រាតែយើងប្រើជាមួយ passive I did my homework yesterday okay យើងចង់បើសិនបើយើងដឹងពេលវេលាច្បាស់លាស់អញ្ចឹងយើងប្រើ past simple វិញគឺប្រយោគមួយនេះអញ្ចឹងហើយបានគេថា past present perfect គឺជាអតីតកាលប៉ុន្តែជាអតីតកាលមួយដែលកើតឡើងប៉ុន្តែអ្នកនិយាយនឹងមិនដឹងពេលវេលាច្បាស់លាស់ទេបើសិនបើយើងដាក់ពេលវេលាច្បាស់លាស់ចូលឬ yesterday នេះគឺខុសបើសិនបើយើងដឹងពេលវេលាច្បាស់លាស់យើងត្រូវតែប្រើ past simple វិញទី2 present result លទ្ធផលនៅពេលបច្ចុប្បន្នអញ្ចឹងមកនៅថា present perfect គេត្រូវប្រើសម្រាប់បង្ហាញទៅលើលទ្ធផលនៃសកម្មភាពមួយនៅគ្នាដែលកើតចេញនៅពេលបច្ចុប្បន្ននេះឧទាហរណ៍រូបភាពទី1នេះBen is eating a chicken leg ចំណុចថារូបភាពទី1ហ្នឹងគឺចង់និយាយថា Ben ហ្នឹងកំពុងតែញ៉ាំភ្លៅមាន់ហើយរូបភាពទី2នេះគឺចានទទេអញ្ចឹងមិនន័យថាភ្លៅមាន់ត្រូវបានញ៉ាំហើយអញ្ចឹងយើងមើលនៅចំណុច B នេះ Ben has eaten a chicken legអញ្ចឹងបានន័យថាភ្លៅមាន់ Ben បានញ៉ាំភ្លៅមាន់អញ្ចឹងបានន័យថាភ្លៅមាន់ត្រូវបានញ៉ាំអស់ហើយឥឡូវបច្ចុប្បន្ននេះយើងបញ្ជាក់ថាភ្លៅមាន់ត្រូវបានញ៉ាំអស់ហើយលទ្ធផលរបស់ present result គឺចានទៅទេគឺមានន័យថាភ្លៅមាន់ត្រូវបានគេញ៉ាំហើយមួយទៀតការប្រើ already និង yet ជាមួយនឹង present perfect នៅក្នុង present perfect ការប្រើប្រាស់ yet ជាក្នុងទម្រង់បាននៅក្នុងទម្រង់ question ឬក៏ក្នុងទម្រង់ negative
chẳng mơ nó không tầm rộng question nó tầm rộng negative. Lần này tầm ưu thì hỏi thì mỗi lần dây ông tầm rộng question. Have you eaten the apple yet? Ta nè bạn nhằm phải bỏ mà rồi nữa. Yes, nó không tầm rộng xung lúa. Nên cứ tầm rộng negative. No, I haven't eaten the apple yet. Ở thế khi nhau mà toàn bạn nhằm phải bỏ mà lại thế. Chẳng tâm rộng này cứ tâm rộng negative. Này, hơi yet này cứ bảo bạn đang đặt nông tâm rộng negative thế. Hơi tí tăng rồi bỏ yet cho chương này. Cứ nơi trong mình chọc này bởi dụng. Chẳng mà nơi yet nơi bạn đang đặt hàng trong bởi dụng thế. Chẳng tí tăng rồi bỏ yet cứ nơi trong bởi dụng. Hơi yet bảo bạn ta question. In negative form. ประโยคสำนวนหนึ่งประโยคปฏิเสธ